សព្វាស័យវិសជាតៃនាងតបមន្តាកច្ចាងិយញ្ញាណិយសេតវិសាញ់ខរងសេសាញ់ជាបបរេសយ៉ាងអនាកេតមិសាព្យានតសម្បទាសម្បបានិណាងសព្វសោមនិវិរេតបរន្តំតំបណាមេតបរន្តអនាតៃញ្ញាណពើដបលើកនៃពុស្សាតិកជាតមអហើយវិញទៅដូចជាអសន្តិសេដល់ប្រកបដោយមន្តមយ៉ាងជាត្របរន្តអនាតៃខតបងនៃសេចក្តីអន្តរាយដល់សេរបស់សត្វទាំងអស់ក្នុងអនាគតទាំងមូលដោយប្រកាសទាំងពងសពសពកាយយើងទាំងឡាយសតឥឡូវនេះនៅព្រះបរណោវិរូបកហេហេមេមេតាំងហេវៈជាមេរបស់អាត្មាអញ្ចោមានជាមួយនឹងត្រកោស្ដាច់នាឈ្មោះវិរូបកៈទាំងឡាយផងមេតាំងអេរាបតេហេមេហេវៈជាមេរបស់អាត្មាអញ្ចោមានជាមួយនឹងត្រកោស្ដាច់នាឈ្មោះអេរាបតេទាំងឡាយផងចាប់ជាបតេហេមេមេតាំងភាវៈជាមិត្តរបស់អាត្មាអញ្ចោមានជាមួយនឹងត្រកោស្ដាច់នាឈ្មោះចាប់ជាបតេទាំងឡាយផងមេតាំងការហាគ្រោះធម្មកេហេចាប់ភាវៈជាមិត្តរបស់អាត្មាអញ្ចោមានជាមួយនឹងត្រកោស្ដាច់នាឈ្មោះកណ្ហាគ្រោះធម្មកាទាំងឡាយផងអបតេកេមេមេតាំងភាវៈជាមិត្តរបស់អាត្មាអញ្ចោមានជាមួយនឹងសត្វអជិលទាំងឡាយផងមេតាំងតិបាតកេហេមេភាវៈជាមិត្តរបស់អាត្មាអញ្ចោមានជាមួយនឹងសត្វជើងពីរទាំងឡាយផងចតបតេហេមេមេតាំងភាវៈជាមិត្តរបស់អាត្មាអញ្ចោមានជាមួយនឹងសត្វជើងបួនទាំងឡាយផងមេតាំងប្រហោបតេហេមេភាវៈជាមិត្តរបស់អាត្មាអញ្ចោមានជាមួយនឹងសត្វជើងច្រើនទាំងឡាយផងមេមាំងអបាតកោហង្សេសត្វអជិលកំបៀតមានអាត្មាអញ្ចោមានមេមាំងហង្សតិបាតកោសត្វជើងពីរកំបៀតមានអាត្មាអញ្ចោមានមេមាំងចតបតោហង្សេសត្វជើងបួនកំបៀតមានអាត្មាអញ្ចោមានមេមាំងហង្សកោហោបតោសត្វជើងច្រើនកំបៀតមានអាត្មាអញ្ចោមានសព្វេសត្វតាសព្វេបាណាសព្វេភូតាចកេវលាសព្វសត្វទាំងឡាយផងសព្វប្រាណទាំងឡាយផងសព្វភូតទាំងឡាយផងទាំងអស់គ្នា
សព្វេអត្រានិបាសន្តោសំសោសាទាំងលោកឃើញនៅសេចក្តីចម្រើនទាំងឡាយមានកេងជាបាបមាកេមានសេចក្តីលាមកអក្រក់តែជួយកុំដល់ឡាយគេថាកុំកើតមានដល់សាទាំងនោះឡាយអបមាណោព្រោះទៅប្រកួតជាម្ចាស់ត្រត្រង់នៅប្រគន់នឹងប្រមាណមិនបានអបមាណោធម្មព្រះធម៌ត្រត្រង់នៅប្រគន់នឹងប្រមាណមិនបានអបមាណោសង្ឃោប្រសង្ឃត្រត្រង់នៅប្រគន់នឹងប្រមាណមិនបានប្រមាណវន្តានិសរំសបាននៃអហេវៃជាការសតបតិអនណានិភិសរពុមោសិកាសត្វលោកសត្វវាទាំងឡាយគឺពួកទួយកែពីងពីតកែនិងកណ្ដោសត្វតែមានប្រមាណគួររាប់ចំនួនបានគឺតាមិនចាស់ដោយគុណនៃតរតនត្រៃតេកតាមេរាខាកតាមេបរតតាកិរិយារសាអត្មាអញបានធ្វើឲ្យទាំងកិរិយារិយរាងអត្មាអញក៏បានធ្វើឲ្យបតេកមន្តភូតានិពុសតកាទាំងឡាយចោជាចែងតែសហានិមោបកវតាអត្មាអញធ្វើឥឡូវនេះនៃកិរិយានមស្ការចំពោះព្រះធម្មាព្រះភិយជាអាចារ្យនមោសត្វតានណាងសម្មាសម្ពុទ្ធានន្តេអត្មាអញធ្វើឥឡូវនេះនៃកិរិយានមស្ការចំពោះព្រះសម្មាសម្ពុទ្ធទាំងឡាយ7ព្រះអង្គ